ផ្លែស្វាយគឺជាផ្លែឈើដ៏ឈ្ងុយឆ្ងាញ់និងសម្បូរទៅដោយសារធាតុចិញ្ចឹមដែលផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់សុខភាពខាងក្រោមនេះគឺជាអត្ថប្រយោជន៍សំខាន់នៃការបរិភោគស្វាយពង្រឹងប្រព័ន្ធភាពស៊ាំផ្លែស្វាយសម្បូរទៅដោយវីតាមីន K ដែលជាសារធាតុចិញ្ចឹមដ៏សំខាន់សម្រាប់ពង្រឹងប្រព័ន្ធភាពស៊ាំរបស់រាងកាយវាក៏មានផ្ទុកនូវវីតាមីន A និងវីតាមីន B មួយចំនួនទៀតដែលសុទ្ធតែជួយការពាររាងកាយពីជំងឺផ្សេងល្អសម្រាប់ប្រព័ន្ធរំលាយអាហារផ្លែស្វាយមានជាតិសរសៃខ្ពស់ជាពិសេសជាតិសរសៃរលាយដែលជួយសម្រួលដល់ការទល់លាមកនិងគ្រប់គ្រងចលនាពោះវៀនវាក៏មានផ្ទុកអង់ស៊ីមម្យ៉ាងហៅថា amylase ដែលជួយបំបែកម្សៅស្មុគស្មាញទៅជាជាតិស្ករធម្មតាធ្វើឲ្យងាយស្រួលរំលាយសារធាតុ Mangiavarin ក៏ជួយការពារថ្លើមនិងធ្វើឲ្យប្រសើរឡើងនូវសកម្មភាពនៃអំបិលទឹកប្រមាត់ផងដែរថែរក្សាសុខភាពភ្នែកដោយសារតែសម្បូរទៅដោយវីតាមីន A ផ្លែស្វាយជួយការពារបញ្ហាភ្នែកដូចជាភ្នែកស្ងួតឬងឹតភ្នែកពេលយប់វាក៏មានផ្ទុកនូវសារធាតុ lutein និង zeaxanthin ដែលសំខាន់សម្រាប់សុខភាពភ្នែកផងដែរល្អសម្រាប់ស្បែកវីតាមីន C និង beta carotene ដែលមាននៅក្នុងផ្លែស្វាយជួយលើកកម្ពស់សុខភាពស្បែកធ្វើឲ្យស្បែកភ្លឺថ្លានិងជួសជុលស្បែកដែលខូចវាអាចជួយការពារស្បែកពីការយារធ្លាក់និងស្នាមជ្រីវជ្រួញជួយគ្រប់គ្រងជាតិស្ករក្នុងឈាមទោះបីជាផ្លែស្វាយមានជាតិស្ករធម្មជាតិខ្ពស់ក៏ដោយការទទួលទានក្នុងកម្រិតល្មមអាចជួយកាត់បន្ថយហានិភ័យនៃជំងឺទឹកនោមផ្អែមនិងជួយបន្ថយជាតិស្ករក្នុងឈាមប្រឆាំងអុកស៊ីតកម្មនិងការពារជំងឺមហារីកផ្លែស្វាយមានផ្ទុកសារធាតុប្រឆាំងអុកស៊ីតកម្មជាច្រើនប្រភេទរួមទាំង Mangiavarin flavonoids និង phenols ដែលជួយការពារកោសិកាពី radical សេរីនិងអាចកាត់បន្ថយហានិភ័យនៃជំងឺមហារីកល្អសម្រាប់សុខភាពបេះដូងផ្លែស្វាយមានផ្ទុកនូវ magnesium និង potassium ដែលជួយសម្រួលសរសៃឈាមនិងកាត់បន្ថយសម្ពាធឈាមសារធាតុ Mangiavarin ក៏ការពារកោសិកាបេះដូងពីការរលាកនិងភាពតានតឹងផងដែរជំនួយដល់សុខភាពខួរក្បាលផ្លែស្វាយសម្បូរទៅដោយវីតាមីន B5 មួយតែចាំបាច់សម្រាប់ការថែរក្សានិងការធ្វើឲ្យប្រសើរឡើងនៅមុខងារខួរក្បាលវីតាមីននេះជួយបញ្ចូលសារធាតុបញ្ជូនសញ្ញាសរសៃប្រសាទសំខាន់ដែលរួមចំណែកក្នុងការកំណត់អារម្មណ៍និងកែប្រែលំនាំនៃការគេងចំណាំការញ៉ាំស្វាយមិនទាន់ទុំច្រើនពេកអាចធ្វើឲ្យមានជាតិអាស៊ីតនិងពិបាករំលាយអាហារវាជាការល្អប្រសើរក្នុងការត្រាំផ្លែស្វាយក្នុងទឹកប្រហែល1ទៅ2ម៉ោងមុនពេលបរិភោគដើម្បីកម្ចាត់ភាពកខ្វក់ថ្នាំសម្លាប់សត្វល្អិតនិងកាត់បន្ថយអាស៊ីតហ្វេឌិកដែលអាចប៉ះពាល់ដល់ការស្រូបយកសារធាតុរ៉ែតើអ្នកចង់ដឹងបន្ថែមអំពីវិធីសាស្ត្រក្នុងការជ្រើសរើសស្វាយទុំល្អឬរូបមន្តធ្វើម្ហូបណាដែលប្រើស្វាយទេ